អានេះក៏ដាច់អស់ដែរផ្លូវរឿងកំពង់អាយ៉ាតែតបធូកាំងបន្តិចសិនដេកគ្រូហើយផ្លូវនេះវាកំពង់បាក់លេងលាក់កើតចែមកមិនណែបានហោះចង់20ឆ្នាំហើយចុយជូជ្រុលហ៎
អុយអង្គ